បេបូប៊ូបូបេបេប៊ូប៊ូបេបេប៊ូប៊ូបេបេប៊ូប៊ូបេប៊ូប៊ូយេបេបូបេបូបេបូបេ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 បេបេស្គួតដោយបេបូអូចេះបងញ៉ៃញ៉ៃជម្រាបសួរតាឡកអើយជម្រាបសួរចាអើយទឹកមុខស្រស់បោះញញឹមមុខមានរាសីម៉ែវាណែអង្គុយឲ្យស្រួលឲ្យសមរម្យណាកូនអូមកនេះពុកខ្ញុំម្ដាយខ្ញុំបាទអើបើអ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 ូបាទឥឡូវចេះណែល្អមអញ្ជើញនិយាយជើងការតែម្ដងទៅអូមណាបាទអូមទៅបាទកុំឲ្យយូកាបាយក៏អត់តាន់ហូបដែរបាទឥឡូវខ្ញុំបាទសូមទៀនជ្រាបសូមជម្រាបអស់លោកមេបាទាំងពីរទៀតណាខ្ញុំមកនេះសូមផ្លូវដើរចដើរឡើងសូមកន្លែងដាក់ផុសភាវនាការផ្លែឈើនំផ្អែមចេកសំទាំងអស់នេះនេះមកចែកចៅតែម្ដងតើនេះសូមលោកមេបាមានប្រសាសន៍ទៀតបាទមានប្រសាសន៍ដែរគេថាម៉េចល่ะបងនេះទឹកម៉េចចឹងដឹងដែរគាត់នឹងគាត់និយាយជើងកាហ្នឹងនេះម្ដងទៀតជា2ដងណាទៀតណាសូមទៀនជ្រាបសូមជម្រាបអស់លោកមេបាសូមបញ្ជាក់ជាលើកទី3ហ្មងខ្ញុំបាទនេះមក4 5 6អ្នកមកចែកចៅស្ដីដណ្ដឹងកូនលោកមេបាសូមលោកមេបាមានប្រសាសន៍ឲ្យឬក៏មិនឲ្យទៀតអើយខ្ញុំនិយាយមួយថ្ងៃនឹងនិយាយចំអ្នកគូអេចុះបងឯងមិនក៏មិនសួរខ្ញុំអាពេលមកដល់មិនក៏មិនសួរខ្ញុំឲ្យច្បាស់លាស់ណាដឹងថាខាងកូនស្រីនឹងនេះគូចៃពេលឡើងដល់មកអើយអើយបងរីតែកត់តែតែតែអូយអូយចាំចាំចាំគាត់ថាអមឯងនិយាយតឡែមកតាមគាត់ដែរបងនិយាយធម្មតាវិញលលលបកហោធម្មតាឡើយលោកណាបងអញទៅកកកកកកអត់អីទេអមអមឯងគាត់ខឹងស្មើអមឯងធ្វើត្រឡប់តាមគាត់មែនទេបងនិយាយមិនបើបើបើដាក់បាទបើបើអាឡូវចេះខ្ញុំនិយាយភាសាលោកចាស់ទេលេវលដែរអីមិនលោហេតថេអឡប់អូខេបើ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 អាឡូវខ្ញុំសួរថាតើលោកអ៊ំប្រមឯងប្រមបាទប្រមឯងមិនប្រមអាឡូវខ្ញុំសួរថាអូខេអត់អូខេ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 វិញណាអូយដល់អូខេហើយអញ្ចឹងហ៎អើយអូភីអាគេអូខេហើយឯងណែមកណាអូនណាទោះបីអូនពីការកើនិយាយមិនរួចក៏ដោយក៏បងមិនរើអាចមិនប្រកាន់នឹងអូនដែរបងស្រឡាញ់អូនដោយស្មោះត្រង់ហើយយើងចាប់តែឯងរកស៊ីទៅបងមិនប្រកាន់នឹងអូនឯងទេបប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 អឺនឹងហើយចាំយើងការហើយយើងបើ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 បបបបបអឺបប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 ប
េះចេះឥឡូវយើងទៅចិត្តដល់ថ្ងៃការចឹងមកខែក្រោយដេញវេលាការម៉ែណោះហ្នឹងហើយណាកូននឹងដេញវេលាការកូនទាំងអស់ទៅយ៉ាងណាក៏បងទៅស្រឡាញ់កូនដែរចុះខ្លាចដល់ពេលថ្ងៃការអ្នកជើងភ្លេងការដេញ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 អត់ទេយកអ្នកភ្លេងត្រឹមត្រូវមកទេយកភ្លេងការយើងនិយាយគាត់កោតា4អ្នកគ្នាគាត់តើតែគោមិនអីទេទោះបីគ្នាកោក៏ដែរឲ្យតែចេះលេងឧបករណ៍យកមកទាំងអស់ណាណាដើម្បីឲ្យគ្នាមានការងារធ្វើអូអានេះនិយាយស្ដាប់បាទណាវ៉ៃអញនិយាយម៉ាត់មើលចង់និយាយចេះមើលមើលធ្វើរៀននិយាយទាំងអស់គ្នាមើលអញចង់និយាយថាគោក៏ដោយប្រងអូបែបបបបែយើងសំខាន់លើយើងស្រឡាញ់គ្នាបើអូបើទោះតែអាចគោវិញទេអើបបបលេបមិននេះបើអត់គាត់ថាបើរឹកកម្លាំងក្លែងសារវត្តចាប់រកមកស្គងសូមបេតាខាត់